បាទសូមការញ៉ាតគ្រប់ជម្រាបសួរបងប្អូន។ បាទថ្ងៃនេះយើងមកបង្ហាញផ្ទះល្វែងដែលយើងដាក់លក់ជាច្រើនល្វែង ដែលមានទីតាំងនៅភូមិសម្បួរ សង្កាត់ដង្កោ ខណ្ឌដង្កោ ក្រុងភ្នំពេញ។ ផ្ទះនេះបងប្អូនឃើញជាក់ស្ដែង ខ្ញុំធ្វើវីដេអូផ្ទាល់តែម្ដង គឺទស្សនភាពផ្ទះ គឺនៅជុំវិញនេះមានអី គឺយើងដាក់វីដេអូជូនតែម្ដង។ ដោយខាងមុខនេះគឺផ្លូវបែកជា3 នេះគឺមានន័យថាគេលក់ចាប់ហួយ មានបន្ទប់ជួលជាច្រើន ហើយចំពោះខាងនេះវិញគឺជាផ្ទះដែលយើងដាក់លក់។ អានេះជួរក្រោយ ផ្ទះជួរក្រោយ។ ឥឡូវយើងទៅមើលផ្ទះជួរមុខ ហើយទៅមើលបន្ទប់នៅក្នុងផ្ទះទាំងអស់គ្នា តើធំប៉ុណ្ណា។ នេះគឺអ្នកលក់ចំហួយ លក់មានជាទៀមជួល បើជាទៀមជួលសម្រាប់លក់ដូរអីបាន100%តែម្ដង។ អញ្ចឹងសម្រាប់នេះផ្លូវចេញមកក្រៅ ហើយធានាថាតំបន់នេះគឺមិនលិចទឹកទេ។ នេះគឺផ្ទះជួរមុខ។ បើផ្ទះជួរមុខគឺមានភ្ញៀវទិញច្រើនហើយ គឺនៅសល់បានល្វែងទេ។ ហើយផ្ទះនេះបងប្អូនឃើញជាក់ស្ដែង ផ្ទះថ្មីហើយ100% ទិញភ្លាមនៅភ្លាម បាទអត់មានការរងចាំទេ គឺមើលជាក់ស្ដែងត្រូវទិញយកតែម្ដង។ ហើយផ្ទះបងប្អូនឃើញទេ នេះគាត់នៅគាត់ធ្វើចម្រឹងទុកដាក់អីវ៉ាន់ណា។ អញ្ចឹងផ្ទះនេះគឺ4ម៉ែត្រពីទឹក ផ្ទះ4ម៉ែត្រពីទឹក បដោយទៅ10ម៉ែត្រ 10ម៉ែត្រពីទឹក ផ្ទះ4ម៉ែត្រពីទឹក បដោយទៅ10ម៉ែត្រពីទឹក ហើយប្លង់សេ3សន្លឹកពេញ បន្ទប់គេង4 បន្ទប់ទឹក5 ណាបងប្អូនឃើញជាក់ស្ដែងហើយ មានសញ្ញាស្រាប់តែម្ដង។ ខាងលើប្រក់ដំបូល ខាងលើបដោះសសរប្រក់ដំបូលឲ្យស្រេច។ អញ្ចឹងយើងទៅមើលក្នុងផ្ទះ ហើយផ្លូវចូលមិនលិចទឹកឯ មិនថាភ្លៀងយ៉ាងណាក៏អត់លិចទឹកឯផ្លូវនេះ បាទ។ ហើយនេះគឺខាងមុខផ្ទះ មុខផ្ទះយើងចង់ចតឡានចតម៉ូតូអីបាន ហើយផ្ទះគឺយើងមានសញ្ញាស្រាប់ស្រាប់ទាំងតែម្ដង។ បងប្អូនឃើញផ្ទះឯខ្ពស់ស្រាប់ពីលើផ្លូវបេតុងទៀតហើយ។ នេះបើយើងនេះគឺយើងមានប្រព័ន្ធទឹកតមកមុខចេះ ហើយមានកណ្ដឹងចុច ហើយមានទ្វារពីរជាន់ ទ្វាររូតនេះមួយជាន់ដែរ ហើយទ្វារកញ្ចក់មួយជាន់។ ហើយការរៀបចំខាងក្នុងគឺយើងប្រើការ៉ូភាគច្រើនគឺពណ៌យ៉ាងស ចឹងបងប្អូនគឺស្រឡះ។ ហើយផ្ទះនីមួយៗគឺដូចគ្នាទាំងអស់ អញ្ចឹងមានការដេកភ្លើង ឬក៏មានទូតាំងអញ្ចឹងគ្រប់ផ្ទះ ហើយទូតាំងដល់មួយឈុត ទូតាំងកន្លែងបន្ទប់ទូភ្ញៀវ បងប្អូនចង់ដាក់ទូទស្សន៍ គ្រឿងតាំងផ្សេងផ្សេង សឡុងទូភ្ញៀវអីនៅខាងមុខហ្នឹង។ ហើយចាប់សម្រាប់ខាងក្រោយគឺផ្ទះបាយ ផ្ទះបាយនេះគឺមានទូតាំងដូចគ្នា ហើយខាងនោះយើងមានទ្វារមួយសម្រាប់ចេញទៅដាក់ទូបោកខោអាវឬអីចឹង ហើយនៅខាងនោះទប់ទឹក។ ហើយនេះគឺផ្ទះបាយ គឺយើងមានមួយឈុតឈុតចឹង។ ចឹងបងប្អូនអត់នឿយការរៀបចំទេ គឺមានទិញឲ្យចូលនៅភ្លាមភ្លាមតែម្ដង។ ហើយចំពោះខាងលើវិញគឺយើងមានបន្ទប់គេង4ធំធំណា បន្ទប់គេង ហើយចដើដែលយើងឡើងទៅលើហ្នឹងគឺសិតតែប្រើថ្មម៉ាប ទ្វារសិតតែទ្វារឈើ ហើយបន្ទប់មាន4 មានន័យថាយើងនៅលើប្លង់សេពេញពេញ មានន័យថាបន្ទប់មុខក្រោយ មុខក្រោយហ្នឹងគឺសិតតែមានបន្ទប់ទឹកណា ហើយបន្ទប់ខាងក្រោយនេះធំទលាយដូចគ្នា ហើយមានបន្ទប់ទឹកមួយមួយ។ ចំណែកខាងមុខគឺបន្ទប់ធំជាងគេ បាទបន្ទប់អាចជាមេគ្រួសារអាចនៅ ហើយមានវេរ៉ង់ដាខាងមុខ យើងអាចហាលកៅអៅ ដាំដំណាំអីផ្សេងផ្សេងណា។ ឥឡូវយើងទៅលើទៀត មានន័យថាយើងទៅមើលបន្ទប់ខាងលើគឺមានចំនួន2ទៀត គឺមានមុខក្រោយដូចគ្នា ហើយមានបន្ទប់ទឹកមួយមួយដូចគ្នា។ ចំណែកបន្ទប់មុខគឺដឹងតាធំជាងខាងក្រោយ ដោយសារយើងប្រើប្លង់សេពេញ។ ខណ្ឌដោយច្រកចដើអញ្ចឹងខាងមុខគឺធំទលាយទលាយមានន័យថាយើងអាចប្រើក្រេ2ក៏បានដែរបាទហើយខាងលើបំផុតគឺខាងជាន់លើនេះគឺយើងមានបដោះទសទុកហើយមានប្រព័ន្ធទឹកត្រៀមទុកទៀតថ្ងៃក្រោយទៅបងប្អូនអាចរៀបជាឥដ្ឋឬក៏ឡើងក្រងធ្វើជាបន្ទប់ក៏បានធ្វើជាកន្លែងគេងមកជាន់ទៀតក៏បានឬក៏ធ្វើជាបន្ទប់ដាក់ជួលក៏បានហើយសំខាន់គឺយើងបដោះទសហ្នឹងគឺសម្រាប់ចាក់ប្លង់សេបានទៀតប៉ុន្តែបងប្អូនអាចប្រើប្រាស់ផ្ទាល់មានន័យថាយើងមិនចង់ឡើងជាន់ទៅលើទៀតគឺយើងមានដំបូលឲ្យស្រេចដែលបងប្អូនអាចរៀបតែឥដ្ឋឡើងមកគឺយើងប្រើយើងបងអញ្ចឹងមានន័យថាតំបន់នេះបងប្អូនទៅរកផ្ទះឯណាបានដែលមានផ្ទះប្លង់រឹងនៅដៃហើយប្លង់សេ3សន្លឹកពេញមានទប់គេង4ទប់ទឹក5ហើយមានដំបូលមានសញ្ញាបមានទូតាំងមានអីមួយឈុតអញ្ចឹងហើយនៅភូមិសម្បួរយើងសង្កាត់ដង្កោខណ្ឌដង្កោក្រុងភ្នំពេញចកាដូងហ្នឹងតើបងប្អូនមានផ្ទះប្រមាណកន្លែងដែលគេដាក់លក់ដូចនេះអញ្ចឹងបើសិនជាអ្នកដែលធ្វើការមានមុខរបរអាជីវកម្មនៅខាងយើងខណ្ឌដង្កោមិនថានៅខណ្ឌដង្កោនៅម្ដុំពេទ្យរុស្ស៊ីម្ដុំចកាមូនម្ដុំអីយើងកដាក្រុងណាមានន័យថាយើងនៅកដាក្រុងយើងអាចជិះលើផ្លូវ371ជិះទៅផ្លូវស្ទឹងមានជ័យជិះទៅផ្សារទំនើបអ៊ីអនម៉ល3ជិះទៅជីបម៉ុងមេហ្គាម៉លអីគឺសិតតែនៅក្បែរនឹងទាំងអស់អញ្ចឹងសម្រាប់អ្នកធ្វើការមិនថាអ្នករៀនសូត្រមិនថាអ្នករស៊ីអ្នកធ្វើការមុខរបរអាជីវកម្មអីទាំងអស់ដែលនៅភូមិសម្បួរយើងនឹងប្រកាសជាស្គាល់ចំការដូងយើងអាចមកមើលផ្ទះមួយទីតាំងនេះអត់ខកបំណងទេគឺវានៅកណ្ដាលក្រុងតែម្ដងអញ្ចឹងអរគុណណាស់សម្រាប់តាមដានវីដេអូយើងខ្ញុំហើយបងប្អូនដឹងហើយតម្លៃគឺយើងធានាថាតម្លៃទាបបំផុតហើយផ្ទះ3ជាន់ហើយយើងធ្វើតម្លៃប៉ុណ្ណឹងគឺមានន័យថាបងប្អូនមើលផ្ទះពេញចិត្តចាំទិញមានន័យថាបើមិនពេញចិត្តមិនបាច់ទិញទេមានន័យថាបងប្អូនដើរមើលផ្ទះកុំទិញផ្ទះដែលគេមិនទាន់សាងសង់ហើយអាចនឹងខុសចិត្តតែផ្ទះដែលហើយអញ្ចេះមានន័យថាស្រឡាញ់ចាំទិញបាទចឹងអរគុណណាស់សម្រាប់តាមដានវីដេអូសិនជាចាប់អារម្មណ៍ខលមកចុងវីដេអូឬតម្លាក់លេខ Telegram មកខ្ញុំទេទៅបាទអរគុណសូមជម្រាបលា។